lịch đầm nâng trên ní nâng chi xú, trim bao thời tạm khuôn ánh, cánh tay thưa ai mà hai chốn bà rong pi anh cốt bà lệch phình. Nơi bật ngay tìm mà phây pram khai cả nhát năm bì bò mà phây bấy, bà phốp bò tìm bình cổ rễ, nhu sến, bàn tùm lì ai đăng bì rừng phía bà áo cứ chi xú nâng trên ní, xa mang chắc cổng bà lệch phình, cùng bông trim bao cổng hôn bà tòa khuôn, chi lệ cả nạ cổng hôn tội mũi, đã đà ra sợi tiếng bì chi nẹ cổng rộng rạp rộng khuôn ánh bà tòa tay mà đồn. ស្របពេលជាមួយគ្នាដែរតំណែងនេះបានធ្វើឲ្យមហាជននិងអ្នកគ្រប់គ្រងហាក់មានការព្រួយបារម្ភពីវាសនារបស់ក្រុមជំនាញនារីប្លែកភីងដោយសារតែតំណែងបន្តកុងត្រាថ្មីជាមួយ អ្វីដែលកាន់តែធ្វើឲ្យអ្នកគ្រប់គ្រងព្រួយបារម្ភនោះក៏មានពាក្យចចាមរាមថារ៉ូសេជាសមាជិកតែម្នាក់គត់ដែលបានសម្រេចចិត្តបន្តកងត្រាជាមួយព្រឹត្តិការណ៍ YG ខណៈសមាជិក3នាក់ផ្សេងទៀតរួមមានជីស៊ូជេនីនិងលីសាគឺសម្រេចចិត្តមិនបន្តកងត្រាឡើយ ជំនាញពតមីកដាកកុកលើបណ្ដាញសង្គមព្រឹត្តិការណ៍ YG បានត្រឹមចេញបញ្ជាក់ប៉ុណ្ណោះថាកងត្រាកំពុងស្ថិតនៅក្រោមការចរចានៅឡើយដូច្នេះសកម្មភាពនានារបស់ប្លែកភីងនៅពេលអនាគតមិនទាន់ត្រូវបានសម្រេចនោះទេ